កិនថានំបាញ់ឆៅឡើងគេថាម៉េចសាវគេកាន់ហ៎មិនសាវគេកាន់យ៉ានិយាយឡើងសំដល់គេកូនឡាវមើលឲ្យចាន់មើលនិយាយម្ដងជីវិតថាម៉េចបាញ់ឆៅជើងប៉ាងបាទថ្ងៃនេះដំណងហ៎អូទំនងឆ្ងាញ់ណាស់អើមកដល់ម៉ៃផងអត់ខឡយដល់មនេះហ្នឹងមកប៉ាហ្នឹងឯងអើមកផ្ទះម៉ាន2005បងដាក់ពីផ្ទះមកនេះខាងលក់សំលៀកបំពាក់មាត់ទន្លេហើយកន្លែងនេះគឺកន្លែងផ្ទះប្រជាពលរដ្ឋគាត់សាងសង់នៅតាមមាត់ទន្លេតែឥឡូវនេះត្រូវបានអាជ្ញាធររុះឲ្យរុះរើចេញហើយតាមជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវឥឡូវនេះបងកង3នាំពុកម៉ែបងប្អូននៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកមកទស្សនានៅទឹកដីសៀមប៉ាងជាមួយនឹងបងកង3ទាំងអស់គ្នាពេលនេះបងកង3កំពុងតែធ្វើដំណើរនៅលើដងវិថីផ្លូវលំគ្រោះក្រហមទៅកាន់ផ្សារសៀមប៉ាងបន្ទាប់មកយើងនឹងចូលទៅញ៉ាំបាញ់ឆែវឆ្ងាញ់ឆ្ងាញ់នៅឯផ្សារសៀមប៉ាងនោះដីនិយាយទៅដីស្រែពុកម៉ែបងប្អូនប្រិមិត្តនៅសៀមប៉ាងនេះគឺផ្លូវលំគ្រូក្រហមនៅឡើយទេអត់តាន់បានសាងសង់ជាផ្លូវកៅស៊ូឬក៏បេតុងអីបានល្អទេការធ្វើដំណើរពីជារួមខេត្តស្ទឹងត្រែងមកក្រុងសៀមប៉ាងនេះគឺពិបាកពុកម៉ែបងប្អូនណាបាទមានកន្លែងខ្លះទៅស្រួលកន្លែងខ្លះទៅកលុកពិបាកហុយគំរាមមកដល់ទឹកដីសៀមប៉ាងនេះមើលសៀមប៉ាងមើលសៀមប៉ាងក្រុមដែនឡាវអរិទ្ធំឡើងបកកាយអីយ៉ាងយាយទៅទូទៅទៅបងប្អូនពុកម៉ែអូនមកថតអីបងប្អូនពុកម៉ែមើលហើយអូនតែនិយាយមិនចូលអូនគឺថាស្មេងថាគេនេះដៃពូលោលក់អានេះស្មេងថាវិទេលោកតែមាន2000មាន2000ថ្ងៃថាថ្ងៃស្អីអានអើអានហើយងាយទៅមកអាគឺជីរៀងជំរៀងសៀមប៉ាងបងអើយចឹងខេមរៈស្រីមុនជាតិតែមកអ្នកលោកមកទៅដូចណែអញ្ចឹងណាពេលឥឡូវគេដេញគេចាក់សាបចាក់កស៊ូអត់ចាក់បាទពុកម៉ែបងប្អូនសៀមប៉ាងណាផ្លូវលំគ្រោះក្រហមនេះផ្សារគេហ្នឹងណាទៅកន្លែងមួយនេះច្រើនក្រុងសៀមប៉ាងហ្នឹងណានេះផ្លូវបេតុងគេទើបចាក់ហើយនេះគឺដេញចេញណាតាមមាត់ទន្លេនេះពីមុនសតតែផ្ទះលក់លក់សម្លៀកបំពាក់លក់គ្រឿងហូបចុកតែឥឡូវរើអស់ហើយតាមមាត់ទន្លេនេះចាក់ដីចាក់ដីថែមហើយស្វាឆ្លងទៅញ៉ាំសុំអីស្អីញ៉ាំបុកម៉ែអើយស្វាតោកោអូយតោកោតឹងហ្នឹងតឹងហ្នឹង
អើតរតិអូឲ្យវាមួយសិនមកដល់សៀមប៉ាងអើយបាទឥឡូវយើងមកមើលបញ្ឆៅបញ្ឆៅសៀមប៉ាងអូតំណងឆ្ងាញ់ណាស់មកផ្ទះម៉ាន2.5 បងដាក់ពីផ្ទះមកញ៉ាំបាញ់ឆៅពីផ្ទះសិនអូអាពីរអ្នកខ្ញុំនឹងកំពុងអង្គុយចាំបាទឥឡូវញ៉ាំអាហារសៀមប៉ាងអឺបាញ់ឆៅជាងសៀមប៉ាងជាមួយខ្ញុំទាំងអស់គ្នាពុកម៉ែបងប្អូនវណ្ណាផ្ទះចាក់នេះប្រហែល 4-5 ហ្នឹងចាក់មិនតាន់ហ្នឹងចាក់ប្រហែលកន្លែងនេះឆ្ងាញ់ឆ្ងាញ់ជាងគេហើយមិនតាន់ដែរបានភ្លក់ឯប៉ុណ្ណេះលើប្រពន្ធថាឆ្ងាញ់អាកន្លែងហ្នឹងមកញ៉ាំបាញ់ឆៅសៀមប៉ាងចាញ៉ាំជាមួយខ្ញុំដាក់បាញ់ឆៅមួយចានសិនរយុទ្ធញ៉ាំអីអរអានោះផាតចង់ញ៉ាំបាញ់ឆៅតិចចង់បាយស្រូបមានបាយស្រូបអត់មានណ៎ទៅញ៉ាំបាយស្រូបណ៎ចង់កូនតូចចិត្តខំអត់បានទិញឡានឲ្យវាហ្នឹងយល់យ៉ាណៃហ្នឹងកូនឯងធំហើយអាកំពុងដោនេះក៏មុនយើងធ្លាប់ឆ្លងអត់អូនអត់ទេនេះគេទំធ្វើណាប្រយោថាគេហៅស្អីគេហ៎គេហៅកោះឲ្យខាងនោះកោះឲ្យអូនបងខាងនោះកោះឲ្យគេភូមិមែនកោះហ្នឹងឯងអូអូបាទណាគួរបែបហ្នឹងគេរើចេញបានមួយឆ្នាំហ្នឹងមកទលេនេះបងទំចេញដែរណែគេយកធ្វើអីឧសៀនណែសួនអីយ៉ាងបាទធ្វើសួនច្បារធ្វើអីលំហែកាយតាមមកទលេស្អាតណាមួយអនាម័យល្អផងតែមកទលេផ្សារតែត្រូវប៉ាន់អ្នកខាងដីខាងនេះវិញមកពុកម៉ែបងប្អូនញ៉ាំបាញ់ឆៅជាមួយខ្ញុំញ៉ាំញ៉ាំចំណងបងបាញ់ឆៅសៀមប៉ាងបាទវាបន្លែកុកកោណាញ៉ាបាញ់ឆៅបាញ់ឆៅសៀមប៉ាងវារសជាតិឆ្ងាញ់មានជីកកោគ្រប់ប៉ុណ្ណឹងណាអស់តែ5,000ឯណាអឺ
អើមើលបាយស្រូបនោះមានអត់អត់មានទេដួលមានទេអូចាក់ច្រើនខ្ទះហើយបន្តណាខែទឹកទៅលេឡើងឡើងខ្លាំងហីចេះឡើងពីបហ្នឹងណែអូនេះគេរកដីកន្លែងឲ្យនៅហ៎ជាជនគេដេញចេញក៏មុនខ្ញុំមកមុនឃើញចាស់ណែណាច្រើនណាបាទចិនថានំបាញ់ឆៅឡើងគេថាម៉េចសាវគេកាន់ហ៎មិនសាវគេកាន់យ៉ានិយាយឡើងស្អំដល់គេកូនឡាវឆ្ងាញ់ទេតែកំងមកផ្ទះទៀតពូនខ្ញុំពុកម៉ែបាទ3ផ្ទះហើយឲ្យផ្ទះធំធំណា3ផ្ទះហើយអណែចាក់បាញ់ឆៅក៏ចេះឡើងដែរហើយបងស្រីចេះខ្ញុំនៅស្ទឹងត្រែងដែរគាត់តែអត់ចេះឡើងគេនោះកូនកាត់ឡើងដែរតែអត់ចេះឡើងទេនោះនោះនោះអានេះសាកូនកាត់ឡើងទេនេះមើលអាយនិយាយឡើងអាពីនេះអត់ម៉ែអត់ចេះផងណែអាចទៅនៅមួយអ៊ីចន្ទថាអីទៅនៅបាន5ឆ្នាំចេះនិយាយអ្ហាកូនចន្ទថាចេះនិយាយអ្ហាអូវិញចេះទាំងអស់ណាណាឥឡូវយើងទៅមើលសម្លៀកបំពាក់ហាងលក់សម្លៀកបំពាក់តាមមាត់ទន្លេសៀមប៉ាងអឺខោស្អាតស្អាតនេះមើលខោមើលគីឡូត្រូវទិញស្លៀកមួយមើលពុកម៉ែបងប្អូនខោឥឡូវញ៉ាំបាញ់ឆៅឆ្អែតហើយឥឡូវមកមើលហាងលក់សម្លៀកបំពាក់មើលគីឡូត្រូវឈុតណាមួយខោទូពេកខ្ញុំមានរៀងធំខោតូចតូចអូអើយូរស្អាតស្អាតអត់មានខោណាត្រូវចកេះពុកម៉ែបងប្អូននេះគឺសៀមប៉ាងណាបាទផ្សារសៀមប៉ាងនេះហាងលក់សម្លៀកបំពាក់មាត់ទន្លេហើយកន្លែងនេះគឺកន្លែងផ្ទះជាពលរដ្ឋគ
ាត់សាងសង់នៅតាមមាត់ទន្លេតែឥឡូវនេះត្រូវបានអាជ្ញាធររុះឲ្យរុះរើចេញហើយដើម្បីយកទីកន្លែងនេះធ្វើជាឧសានលំហែកាយនៅតាមមាត់ទន្លេហើយអាជ្ញាធរក៏បានរកទីកន្លែងឲ្យពុកម៉ែបងប្អូនពលរដ្ឋយើងនៅសៀមប៉ាងនេះរស់នៅដែរតាមមាត់ទន្លេនេះកាលពីឆ្នាំទៅផ្ទះពលរដ្ឋគឺសាងសង់នៅជាប់គ្នាច្រើនគាត់លក់សម្ភារៈគ្រប់បែបយ៉ាងអាហារហូបចុកសម្លៀកបំពាក់បាទហើយនេះគឺហាងលក់សម្លៀកបំពាក់ស្អាតស្អាតដល់ពុកម៉ែបងប្អូនឥឡូវនេះកន្លែងតាមមាត់ទន្លេនេះគឺអាជ្ញាធរគាត់ត្រូវបានរុះរើចេញហើយឲ្យពលរដ្ឋទៅនៅកន្លែងផ្សេងអរគុណច្រើនរកកន្លែងឲ្យនៅទីណាតាមដានទស្សនៈមិនមែនដេញចោលទេពុកម៉ែបងប្អូនពីទោះយកកន្លែងនេះធ្វើជាឧសានហើយខ្លាចណាមួយខ្លាចគ្រោះថ្នាក់ផងនៅរដូវទឹកឡើងពុកម៉ែបងប្អូនបាទសៀមប៉ាងឡានតាក់ស៊ីរថឈ្នួលនេះផ្សារសៀមប៉ាង